ចឹងឥឡូវគេយើងនឹងមកនិយាយអំពីប្រធានបទអតតនជាមួយនឹងការអាប់ដេតថ្មីរបស់ Facebook ចឹងកាលពីម្សិលមិញនេះគឺ CEO របស់ Facebook ដែលអ្នកបានស្គាល់គឺ Mark Zuckerberg បាទគេក៏បានធ្វើការប្រកាសជាផ្លូវការតតនជាមួយនឹងប្រដាប់ថ្មីរបស់ Facebook ចាប់ពីសប្តាហ៍នេះតទៅពួកគាត់នឹងឡាញនៅប្រដាប់ថ្មីមួយដែលមានឈ្មោះថា Meta Verify Meta Verify នឹងគឺវាតតនជាមួយនឹងប៊ូតុងដែលជាសញ្ញា verify ដែលជារបស់ដែលគ្រប់គ្នាតែងតែសម័យចង់បានតែវាពិបាកនៅក្នុងការ request នៅក្នុងការទទួលបានតើតើយើងមានព័ត៌មានគ្រប់គ្រាន់និងយើងជាមនុស្សម្នាក់ដែលមានភាពល្បីល្បាញផងដែរយ៉ាចឹងសម្រាប់ meta verify ហ្នឹងគឺប៊ូតុងដែលមានសញ្ញា agree ដែលយើងតើតើធ្វើការ request បានអាចទទួលបានហ្នឹងខណៈពេលនេះគឺ Facebook បានធ្វើការ update ដាក់ប៊ូតុងហ្នឹងលក់ហើយដែលយើងអាចទៅធ្វើការជាវបានប៉ុន្តែជាលក្ខណៈការបង់ជាខែមិនមែនជាការទិញដាច់ទេណាកុំច្រឡំអឺខ្ញុំអត់ទាន់ដឹងថាពេលដែលវាចេញមកវាមានការបែងចែកយ៉ាងម៉េចរវាងប៊ូតុងដែល request និងប៊ូតុងដែលទិញឯងប៉ុន្តែអឺគេអាចនឹងធ្វើដូចទៅនឹងក្នុង Twitter ពីព្រោះនៅក្នុង Twitter ប៊ូតុងដែលគេ verify អឺយើងគ្រាន់តែដាក់មកទៅលើទៅគឺយើងឃើញប៊ូតុងគឺវាជាប៊ូតុង verify ឯងប៉ុន្តែសម្រាប់ប៊ូតុងដែលគេទិញយើងដាក់មកទៅលើទៅគេប្រាប់ថាប៊ូតុងហ្នឹងគឺប៊ូតុងដែលគេទិញគេមានប្រឡំបច្ចុប្បន្នគេប្រហែលជាធ្វើសម្រាប់not take យ៉ាងណាប៉ុន្តែគេអត់ទាន់ប្រាប់ពីព្រោះហ្នឹងគឺត្រូវតែបញ្ជាក់ជាចាំបាច់ណាតែបើអត់បញ្ជាក់គឺចប់ហើយអញ្ចឹង subscription ហ្នឹងតើវាមានអត្ថប្រយោជន៍អីគេខ្លះនៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអ្វីដែលខ្ញុំបានឃើញ detail តាក់ទងជាមួយនៅប៊ូតុង verify ដែលបានដាក់លក់ហ្នឹងដែលវាមានតម្លៃរហូតដល់ទៅ12ដុល្លារនៅក្នុងមួយខែសម្រាប់លើ computer ហើយលើទូរស័ព្ទវាអាចមានតម្លៃដល់$15ដុល្លារនៅក្នុងមួយខែសម្រាប់សេវាមួយនេះគឺវានឹងអាចឲ្យបងប្អូនធ្វើការ verify គណនីបងប្អូនជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់បងប្អូនឬមួយក៏ ID ដែលបញ្ជាក់មកពីរដ្ឋាភិបាលរបស់បងប្អូនដើម្បីធ្វើការបញ្ជាក់ថាគណនីនឹងគឺជាគណនីរបស់បងប្អូនអញ្ចឹងនៅត្រង់ចំណុចនេះគេចង់បញ្ជាក់ថាបើសិនជាអ្នកបានជឿជាមួយនឹងបតុងមួយនឹងវាអាចមានលទ្ធភាពនៅក្នុងការបញ្ជាក់ថាគណនីមួយហ្នឹងគឺជាគណនីរបស់អ្នកទាំងអស់នេះយ៉ាងពិតប្រាកដ 100% បើសិនជាមានគណនីបាត់បង់ឬមួយ comment គេ hack គេអីចឹងគឺអ្នកអាចធ្វើការ claim វាមកវិញបានអីចឹងដែរយេសំខាន់អ្វីដែលទទួលបានគឺគេនិយាយថាវាគឺជា extra ដែលវា protection អាកន្លែងហ្នឹងហើយគឺជាកន្លែងនៃបច្ចៈអំបញ្ញមិនដែលខ្ញុំបានប្រាប់អ្នកទាំងអស់នេះអានេះគឺគេកាន់តែបន្តថាអ្នកអាចមានឱកាសក្នុងការបាទទោះបាន account ត្រឡប់មកវិញបើយើងចាំបាច់យើងត្រូវតែទិញអាហ្នឹងអញ្ចឹងដើម្បីការពារ account របស់យើងឲ្យវា secure 100% អញ្ចឹងណាយ៉ាព្រោះអ្នកបានដឹងថា Facebook គឺវាពិបាកនៅក្នុងការ support មែនទែនបើសិនជាករណីយើងបាត់បង់ account ឬមកមានបញ្ហាជាមួយ account របស់យើងយ៉ាអញ្ចឹងអ្វីដែលគេបន្ថែមមកទៀតគឺវា get direct access to customer support អ្នកបានដឹងថាFacebook គឺជា platform មួយដែលវាខុសពីគេដែលប្រវត្តិនៅក្នុងការតាក់ទងជាមួយនឹង customer support មែនទែនលើកលែងតតា app manager ដែលអ្នកដែលគាត់ចាយលុយជាមួយនឹង Facebook ប៉ុន្តែអ្នកប្រើប្រាស់ធម្មតាចង់តាក់ទងតប្រើប្រាស់ជាមួយនឹង form ហើយប្រើប្រាស់អត់ត្រូវក៏គេអត់ឆ្លើយតបមកដែរប្រវត្តិនៅក្នុងការតំណែងមែនទែនប៉ុន្តែការបង់ប្រាក់នេះវាអាចឲ្យអ្នកនរនេះតាក់ទងជាមួយនឹង customer support បានដែរអញ្ចឹងគេចង់និយាយថាបើយើងមានបញ្ហាផ្សេងយើងចង់តាក់ទងជាមួយនឹងខាង support របស់គេតោះតើយើងធ្វើការបងប្រាក់គេយ៉ាងទៅខ្ញុំមិននឹកស្មានថា Facebook ដល់ថ្នាក់ដាច់លុយបញ្ចេញមុខងារនេះមកសោះយេសម្រាប់ខ្ញុំផ្ទាល់ខ្ញុំមិនសូវជា support ប៉ុន្មានទេអ្នកទាំងអស់គ្នាពីព្រោះមកយ៉ា Facebook ខាតចំណូលខ្លាំងក៏វត្តមែនប៉ុន្តែមិនគួរណាដល់ថ្នាក់ធ្លាក់ខ្លួនមកដល់អញ្ចឹងបែរគឺធ្វើឲ្យ platform ខ្លួនឯងគេវាចង់យ៉ាអត់មែនទេមកគេនិយាយថា future មួយនេះគឺវានឹងធ្វើការ investing ជាមួយនឹងAuthenticity និង security across our service ធ្វើសេវារបស់គេកាន់តែពង្រឹងទៅលើផ្នែកសន្តិសុខឲ្យយើងបន្ថែមទៀតកាន់បានច្រើននិយាយគឺចង់និយាយថាបើយើងផ្ដោតទៅលើសុវត្ថិភាពសម្រាប់កែម៉ៃបងអ្នកនរអ្នកនរគួរតែបងប្រាក់ទៅគេអញ្ចឹងណានិយាយទៅបើចង់ account set account នឹងគេ support 100% គួរបងលុយគេមួយខែ2ដុល្លារហ្នឹងទេអញ្ចឹងសម្រាប់មុខងារមួយនេះវានឹង rolling out នៅក្នុងអំឡុងពេលសប្តាហ៍នេះហើយវាអាចនឹងដាក់តេស្តនៅក្នុងអូស្ត្រាលីជាមួយនឹង New Zealand សិនបន្ទាប់មកវានឹងចេញនៅក្នុងប្រទេសផ្សេងៗឆាប់ៗខាងមុខទៀតខ្ញុំមិនដឹងថាត្រូវយល់មិនអត់អាចនិយាយបានច្រើន
Tại sao mình nhớ nhớ bình chất nâng nâng ca update rồi bỏ mua đi tí. Yeah, before. Maybe vì nó thật nâng bí nâng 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 But thay cả lòng máu dạy bây bố sẽ support dạy bố bảo bán nâng nâng ngay tất tôn cho bọn customer support mình đến. Lưu lấy cho tất app mà nó chơi tôn nạ trái lên Facebook. Mà đó là cái kênh nào bật tăng xong bây nét thông đá bây thời trái dùm bọn Facebook. Đọc bây đó nạ nâng bí vì vì sao không hype này thì là dùm bỏ bọn nhóm này nó ngon đi. Cho xin mẹ nó ngon đi. Dù dần này đây.